នៅចំនួនរវាងតៃវ៉ាន់ជាមួយនឹងដែនតៃវ៉ាន់ជាមួយនឹងចិននៅថ្ងៃនេះគឺសេចក្តីរាយការណ៍បានឲ្យដឹងថាចិនក៏គាត់បានព្រមាននៅថ្ងៃពុធនេះបានព្រមានថាគាត់នឹងកំទេចបរទេសណាដែលប៉ុនប៉ងចូលអន្តរាគមន៍នៅក្នុងកិច្ចការតៃវ៉ាន់ការប្រកាសព្រមាននេះគឺកើតមានឡើងក្រោយពីជប៉ុនបានប្រកាសអំពីផែនការថានឹងដំឡើងមីស៊ីលរបស់គាត់ផងដែរប្រសិនបើមានការចូលវាយប្រហារទៅលើដែនកោះតៃវ៉ាន់ដូច្នេះអ្នកនាំពាក្យក្រសួងការបរទេសរបស់ខាងចិនទទួលបន្ទុកកិច្ចការតៃវ៉ាន់ហ្នឹងគាត់បានព្រមានព្រមានបែបនេះថាអត់បានទេ គឺយើងមានជំហរច្បាស់លាស់ហើយនឹងការបដិញ្ញាចិត្តយ៉ាងម៉ឺងម៉ាត់ថាគឺมันអាចនឹងធ្វើដូច្នេះបានទេបាទហើយដល់ឡែកខាងតៃវ៉ាន់វិញក៏គាត់បាននិយាយអំពីការការពាររបស់គាត់ផងដែរគឺបើយោងតាមសេចក្តីរាយការណ៍នានាគឺប្រធានាធិបតីរបស់តៃវ៉ាន់គឺលោកឡៃជីងតេក៏បានប្រកាសថាតៃវ៉ាន់នឹងចំណាយប្រាក់ចំនួន40,000លានដុល្លារដើម្បីទិញសម្ភារៈបន្ថែមទៀតបាទគឺ40,000លានដុល្លារនេះសម្រាប់ថវិការបស់ការពារជាតិបាទបន្ថែមទៀតណាបាទបន្ថែម40,000លានដុល្លារសម្រាប់ការពារជាតិដោយប្រធានាធិបតីដែនកោះតៃវ៉ាន់និយាយថាឥឡូវនេះចិនកំពុងតែកសាងយោធារបស់ខ្លួនយ៉ាងច្រើនដែលមិនធ្លាប់មានពីពេលមុនមកដូច្នេះទាមទារឲ្យមានការចូលរួមពីសម្ព័ន្ធមិត្តរបស់ខ្លួនគឺសហរដ្ឋអាមេរិកហើយនិងដៃគូនានានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងការចំណាយបន្ថែមទៀតដើម្បីធ្វើយ៉ាងណាទប់ស្កាត់ការឈ្លានពានរបស់ចិនបាទគាត់ប្រើពាក្យការឈ្លានពានរបស់ចិនហើយក្នុងសំណើដែលបានស្នើឡើងរបស់ប្រធានាធិបតីដែនកោះតៃវ៉ាន់រួមមានការធ្វើយ៉ាងណាឲ្យធ្វើទំនើបកម្មប្រព័ន្ធការពារដែនអាកាសរបស់តៃវ៉ាន់ក៏ដូចជាបញ្ចូលនៅខាងបញ្ញាសិប្បនិមិត្តកម្មវិធីបញ្ញាសិប្បនិមិត្តចូលទៅក្នុងប្រព័ន្ធបញ្ជាយោធារបស់ចិនរបស់តៃវ៉ាន់ហើយក៏ដូចជាការវិនិយោគទៅលើការផលិតអាវុធនៅក្នុងប្រទេសផងដែរដែលនឹងចាប់ដំណើរការពីឆ្នាំ2026ដល់ឆ្នាំ2033បាទនេះគឺជាការវិវត្តរវាងតៃវ៉ាន់ចិនហើយនិងជប៉ុនណាគឺប្រសាសន៍របស់អ្នកស្រីនាយករដ្ឋមន្ត្រីជប៉ុនបានធ្វើឲ្យចិនខាងសម្បាហើយចិនមានប្រតិកម្មបែបនេះហើយឥឡូវនេះតៃវ៉ាន់ក៏ត្រៀមខ្លួនផងដែរអញ្ចឹងគឺស្ថានភាពនៅខាងសមុទ្រចិនខាងកើតនោះគឺក៏មានភាពតានតឹងមិនជាស្រាលប្រហែលដែរណាតាមសេចក្តីជូនដំណឹងបាទរបស់ខាងក្រមលេខាធិការដ្ឋានកិច្ចការព្រំដែនរបស់កម្ពុជាដូចជាខ្ញុំជឿថាប្រិមិត្តបានឃើញហើយបាទខ្ញុំមិនចូលទៅលម្អិតឲ្យប្រិមិត្តទៀតទេបាទមានការបង្ហោះតាមបណ្ដាញសង្គមរបស់ខាងបណ្ដាញរដ្ឋាភិបាលកម្ពុជាជាច្រើនហើយខ្ញុំក៏បានយកចែករំលែកនៅតាម Facebook របស់ខ្ញុំដែរអញ្ចឹងប្រិមិត្តអាចចូលទៅកន្លែងនោះបានក៏ប៉ុន្តែអ្វីដែលខ្ញុំអាចសង្ខេបជូនបាននោះគឺមានពីរចំណុចណាចំណុចទី1គឺនៅចន្លោះបង្គោលព្រំដែនលេខ42ដល់47ដែលនៅភូមិសាស្ត្រភូមិព្រៃច័ន្ទនិងភូមិជោគជ័យដែលជាចំណុចរសើបប្រជាពលរដ្ឋកម្ពុជាបានរងគ្រោះគឺមានការបញ្ចប់ការបង្កើតផែនទីរូបថតអញ្ចឹងបានន័យថាគេហោះ drone ពីលើហើយធ្វើជាផែនទីទៅតាមកិច្ចព្រមព្រៀងក្នុងពេលកន្លងមកហើយជំហានបន្ទាប់គឺនឹងចូលទៅដល់បោះបង្គោលបណ្ដោះអាសន្ននៅលើដីជាក់ស្ដែងនៅលើដីអញ្ចឹងបានន័យថានៅខាងភូមិព្រៃច័ន្ទហ្នឹងគឺថតពីលើមុនថតពីលើមុនហើយតាមផែនទីតាមការព្រមព្រៀងកន្លងមកគឺចាប់ជាស្ថាពរការងារជាក់ស្ដែងគឺបោះបង្គោលព្រំដែនបណ្ដោះអាសន្នបណ្ដោះអាសន្នទេណាបាទដោយឡែកនៅខាងភូមិសាស្ត្រព្រំដែនលេខ5បង្គោលលេខ52ដល់59នៅខាងកំរៀងបាត់ដំបងនោះគឺការបោះបង្គោលបណ្ដោះអាសន្នបណ្ដោះអាសន្នបានចប់ហើយគឺមានចំនួន166បង្គោលហើយជំហានបន្ទាប់គឺការបង្កើតផែនទីរូបថតបាទតើមានចំណុចមុនក្រោយគ្នាយ៉ាងម៉េចខ្ញុំក៏អត់ដឹងដែរណាជំនាញអ្នកជំនាញខាងផែនទីប្រហែលជាគាត់ដឹងណាអ្នកជំនាញផែនទីនៅលើដីគេប្រហែលជាដឹងច្បាស់អញ្ចឹងក៏ខ្ញុំជម្រាបជូនតាមការជូនដំណឹងរបស់កម្ពុជាគឺអញ្ចឹងណាគឺមានការមុនក្រោយគ្នាបន្តិចរបៀបធ្វើការនៅកន្លែងហ្នឹងអញ្ចឹងបើតាមការជូនដំណឹងហ្នឹងគឺក្រោយពី បានហ្នឹងគឺការងារបន្ទាប់គឺការងារបច្ចេកទេសណាបាទហើយថ្នាក់ដឹកនាំកម្ពុជាក៏បានបញ្ជាក់ថាក្រោយពីការវាស់វែងហ្នឹងបានបញ្ចប់គឺក្រុមការងារនៃប្រទេសទាំងពីរនឹងពិនិត្យមើលការកាន់កាប់ជាក់ស្ដែងរបស់ប្រជាពលរដ្ឋទាំងសងខាងប្រៀបធៀបជាមួយនឹងបង្គោលព្រំដែនបណ្ដោះអាសន្នដើម្បីពិភាក្សាគ្នារកដំណោះស្រាយមួយដែលភាគីទាំងពីរអាចទទួលយកបានស្របតាមគោលការណ៍គោរពអធិបតេយ្យភាពនិងបូរណភាពទឹកដីទៅវិញទៅមកនេះបើតាមប្រសាសន៍របស់លោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបាទលោកបានបញ្ជាក់អញ្ចឹងដោយឡែកកាសែតរបស់ថៃវិញកាសែត The Nation ក៏បានចុះផ្សាយដែរណាកាសែត The Nation ក៏បានចុះផ្សាយពាក់ព័ន្ធជាមួយនឹងការបញ្ចប់ការងារនៅខាងនៅខាងចន្លោះព្រំដែនបង្គោលព្រំដែនលេខ52 59នឹងដែរតែនៅខាងព្រៃច័ន្ទអត់ទាន់ឃើញមានសេចក្តីរាយការណ៍នៅឡើយទេណាចឹងចឹងបានន័យថាកម្ពុជារាយការណ៍មុនកាលពីម្សិលមិញខ្ញុំដកសង់សេចក្តីរាយការណ៍ពី52ទៅ59ហ្នឹងគឺកម្ពុជាក៏ត្រឹមតែជូនដំណឹងនៅថ្ងៃនេះខាង Council រាយការណ៍មុនបើតែនៅថ្ងៃនេះខាង Nation ក៏ត្រឹមចេញផ្សាយអញ្ចឹងបានន័យថា Nation ក៏ចេញផ្សាយក្រោយ Council បាទហើយដំណើរជាមួយនឹងភាគីកម្ពុជាផងដែរអញ្ចឹងខ្ញុំសូមដកស្រង់ពី Nation បន្តទៀតផងដែររឿងដដែលទេរឿងដដែលទេក៏ប៉ុន្តែនៅពេលនេះគឺខាង Nation ក៏មានមន្ត្រីរបស់ខាងថៃហ្នឹងបាននិយាយគឺលោក Rear Admiral ណាលោកលោកឧត្តមនាវីតូឈ្មោះថាប្ររាជរតនាឆៃផាន់គាត់បានដែលជាអ្នកនាំពាក្យនៃក្រសួងនៃយោធាជើងទឹករបស់ថៃហ្នឹងគាត់បានរាយការណ៍ថាគឺក្រុមវាស់វែងក្រុមវាស់វែងចម្រុះរវាងកម្ពុជានិងថៃហ្នឹងគឺបានបញ្ចប់ការងារនេះដោយជោគជ័យហើយដោយបានបោះបង្គោលព្រំដែនបណ្ដោះអាសន្ននៅចន្លោះរវាងប្រទេសទាំងពីរគឺនៅចន្លោះបង្គោល52ដល់59ដែលមានចម្ងាយដីគឺ8.3គីឡូម៉ែត្រណាអញ្ចឹងគឺ8គីឡូម៉ែត្រហ្នឹងគឺបង្គោលជាង100 166ហើយគឺការងារហ្នឹងគឺចំណាយពេល16ថ្ងៃការងារដែល16ថ្ងៃដែលក្នុងការបោះបង្គោលព្រំដែននេះដោយមានបង្គោលបណ្ដោះអាសន្នចំនួន166ហើយថៃចាត់ទុកថានេះគឺជាការវិវត្តដ៏សំខាន់មួយនៅក្នុងការប្រមូលទិន្នន័យពាក់ព័ន្ធជាមួយនឹងព្រំដែនរវាងប្រទេសទាំងពីរហើយក្រុមវាស់វែងនេះគឺនឹងបន្តធ្វើទៀតដោយឈរទៅលើស្តង់ដារបច្ចេកទេសដែលអន្តរជាតិទទួលស្គាល់អញ្ចឹងគឺមិនមែនជាស្តង់ដាឯកតោភាគីទេណាគឺជាឯកតាដែលទ្វេភាគីដែលអន្តរជាតិទទួលស្គាល់ដើម្បីធានាថាប្រទេសទាំងពីរអាចនឹងស្របទទួលយកបានតាមទិន្នន័យភូមិសាស្ត្រដែលមានលោកប្ររាជបានបញ្ជាក់បន្ថែមថាការងារនេះគឺមិនបានផ្លាស់ប្ដូរអ្វីដែលមាននៅលើព្រំដែននោះទេអត់មានផ្លាស់ប្ដូរដីនៅលើព្រំដែននោះទេវាគ្រាន់តែជាជំហានបន្តទៅទៀតក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការគ្នាក្នុងការប្រមូលទិន្នន័យឲ្យបានជាក់ស្ដែងរវាងប្រទេសថៃនិងកម្ពុជាហើយដំណាក់កាលបន្ទាប់ខាងភាគីថៃក៏បានឲ្យដឹងដែរថាគឺនឹងមានការវាស់វែងដោយប្រើ drone បង្ហោះពីលើដើម្បីចាប់រូបភាពដែលមានរូបភាពដែលមានទិន្នន័យខ្ពស់រូបភាពច្បាស់លាស់ហើយនឹងរៀបចំផែនទីដែលមានលក្ខណៈសុក្រិតហើយទិន្នន័យទាំងអស់នេះនឹងចងក្រងហើយដាក់ជូនទៅខាងគណៈកម្មាធិការព្រំដែនចម្រុះដើម្បីឲ្យអនុម័តយល់ព្រមជាផ្លូវការនៅពេលណាដែលទិន្នន័យទាំងអស់នេះបានត្រូវបានយល់ព្រមហើយគឺប្រទេសថៃនឹងពិភាក្សាជាមួយនឹងកម្ពុជាអំពីដំណើរការក្នុងការរៀបចំសាងសង់របងព្រំដែនដែលមានគោលបំណងដើម្បីធ្វើឲ្យប្រសើរឡើងនៅការគ្រប់គ្រងការឆ្លងកាត់តាមព្រំដែនក៏ដូចជាទប់ស្កាត់នៅសកម្មភាពឆ្លងដែនខុសច្បាប់ហើយដើម្បីធ្វើយ៉ាងណាគ្រប់គ្រងឲ្យបានច្បាស់នៅទិន្នន័យរួមគ្នានៅតាមបណ្ដោយព្រំដែនហើយគឺខាងភាគីថៃក៏បានបញ្ជាក់ថាគឺរបងដែលសាងសង់នេះបាទគឺជាឧបករណ៍សម្រាប់ការគ្រប់គ្រងតាមព្រំដែនទេគឺមិនមែនជាការកំណត់ព្រំដែនថ្មីទេបាទនេះគឺភាគីថៃគាត់រាយការណ៍ក៏មានការប្រយ័ត្នប្រយែងផងដែរខាងភាគីថៃណាបាទ ចឹងគឺសេចក្តីរាយការណ៍ហ្នឹងខ្ញុំបានដកស្រង់ទាំងភាគីកម្ពុជាហើយនិងភាគីថៃមកជម្រាបជូនប្រិយមិត្តទាំងអស់គ្នាហើយអញ្ចឹងនៅពេលដែលព្រំដែនច្បាស់លាស់ចង់ថៃគាត់សង់របងមាសរបងប្រាក់អីនឹងរឿងរបស់គាត់ប៉ុន្តែសំខាន់ឲ្យបានច្បាស់ទៅតាមព្រំដែនទៅគឺជាជំហរដែលកម្ពុជាតែងតែបញ្ជាក់ក្នុងពេលកន្លងមកក្នុងគាត់មិននិយាយរបងមាសរបងប្រាក់ណាពីខ្ញុំទេណាគឺសំខាន់ដីដែលបានព្រមព្រៀងគ្នាតាមផែនទីបារាំងសៀមក្នុងពេលកន្លងមកនេះជំហរកម្ពុជាគឺបញ្ជាក់ជាបន្តបន្ទាប់អញ្ចឹងផងដែរណាបាទនេះគឺជាការវិវត្តទី1ការវិវត្តទី1អញ្ចឹងសរុបមកវិញសម្រាប់ប្រិមិត្តដែលមិនទាន់ច្បាស់មុននឹងយើងឈានទៅដល់ការសន្និដ្ឋានគឺយើងមើលគេមានដំណាក់កាលរបស់គេអញ្ចឹងគឺបានន័យថាក្រុមបច្ចេកទេសក្រុមបច្ចេកទេសគាត់ធ្វើគាត់ធ្វើគាត់មានឧបករណ៍របស់គាត់អញ្ចឹងលក្ខណៈបច្ចេកទេសគាត់ធ្វើអញ្ចឹងមកហើយបានគាត់ប្រម៉ូទទៅនៅច្បាស់លាស់មកថ្នាក់លើលើ JBC ហ្នឹងគាត់ពិនិត្យមើលអញ្ចឹងទៅមានការអនុម័តយល់ព្រមយ៉ាងម៉េចឬក៏មានការចរចាគ្នាយ៉ាងម៉េចដើម្បីដោះស្រាយតាមស្ថានភាពជាក់ស្ដែងស្ថានភាពជាក់ស្ដែងហ្នឹងយ៉ាងម៉េចឧទាហរណ៍ដូចក្នុងពេលដែលថៃគាត់និយាយហ្នឹងគឺបានន័យថាបើដីហ្នឹងក្នុងពេលកន្លងមកគឺកម្ពុជាយើងបានទៅនៅក្នុងតំបន់របស់ដែលថៃដែលជាដីរបស់ថៃឬក៏ថៃចូលមកដីរបស់យើងឬក៏គេមានការចរចាគ្នាដោះដូរយ៉ាងម៉េចអាហ្នឹងឬក៏ចល័តឲ្យដកដកប្រជាពលរដ្ឋជំលះបាទអញ្ជើញប្រជាពលរដ្ឋចេញពីកន្លែងហ្នឹងយ៉ាងម៉េចអាហ្នឹងគេថ្នាក់លើគេសម្រេចទេបាទអញ្ចឹងណាបាទអញ្ចឹងអ្វីដែលគេចង់និយាយហ្នឹងគឺមានន័យអញ្ចឹងបាទប៉ុន្តែតើវិធីមួយណាខ្ញុំអត់ដឹងដែរគាត់ថាខ្ញុំបញ្យល់ឲ្យប្រិមិត្តមួយចំនួនឲ្យដឹងច្បាស់បន្ថែមទៀតពីព្រោះយើងទាំងអស់គ្នាមិនមែនជាអ្នកជំនាញព្រំដែនទេបាទគេអ្នកជំនាញព្រំដែនគេយល់ខុសពីយើងណាបាទហើយថ្នាក់នយោបាយក៏គេយល់ខុសពីយើងដែរព័ត៌មានទី2ព័ត៌មានទី2គឺប្រិមិត្តនៅចាំបានទេនៅភូមិព្រៃច័ន្ទដែលថៃបានបាញ់ប្រហារមកលើប្រជាពលរដ្ឋកម្ពុជាបាទបណ្ដាលឲ្យស្លាប់ម្នាក់ហើយនឹងរបួស3នាក់កាលពីថ្ងៃទី12ខែវិច្ឆិកានោះឥឡូវនេះគឺក្រសួងការបរទេសបានលទ្ធផលចុងក្រោយឥឡូវនេះក៏ជម្រាបជូនទៅដល់ខាងអង្គទូតបរទេសឲ្យបានដឹងអំពីហេតុការណ៍ហ្នឹងគឺតាក់ទងជាមួយហេតុការណ៍ហ្នឹងគឺអ្នកដែលស៊ើបស៊ើបអង្កេតហ្នឹងគឺខាងប៉ូលីសរបស់កម្ពុជាព្រោះប៉ូលីសក៏មានជំនាញខាងហ្នឹងពេលដែលស៊ើបអង្កេតហ្នឹងគឺមានការចូលរួមពីខាង AOT ផងដែរបាទបានបង្ហាញឲ្យឃើញអំពីអ្វីដែលបានកើតមានឡើងអញ្ចឹងខ្ញុំមិនចូលលម្អិតទេគឺប្រិមិត្តអាចនឹងចូលទៅមើលសេចក្តីប្រកាសព័ត៌មានដែលបានបង្ហោះនៅតាមបណ្ដាញបណ្ដាញសង្គមរបស់រដ្ឋាភិបាលកម្ពុជាក៏ដូចជាខ្ញុំបានយកមកចែករំលែកជូនប្រិមិត្តផងដែរណាគឺកម្ពុជាអ្វីដែលកម្ពុជារកឃើញហ្នឹងគឺដោយដែលក្នុងពេលកន្លងមកអញ្ចឹងគឺបានបញ្ជាក់ថាខាងភាគីកម្ពុជាអត់មានបានបាញ់ទេអត់មានបានបាញ់ទៅលើភាគីថៃទេគឺថៃបានបាញ់មកលើភាគីកម្ពុជាតែបានបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសណាហ្នឹងគឺជាអ្វីដែលកម្ពុជាបានបញ្ជាក់កន្លងមកហើយក៏ស្របគ្នាជាមួយនឹងការរកឃើញនេះដែរអញ្ចឹងព័ត៌មានលម្អិតប្រិមិត្តអាចចូលទៅទៅអានដោយខ្លួនឯងបាទនេះគឺជាព័ត៌មានទី2ណាដែលខ្ញុំចង់ក្រងសម្រាប់ប្រិមិត្តទាំងអស់គ្នាហើយព័ត៌មានទី3ព័ត៌មានទី3នេះគឺនៅគ្រោះទឹកជំនន់នៅក្នុងប្រទេសថៃបាទឥឡូវនេះប្រិមិត្តអាចមើលឃើញរូបភាពនេះហើយគឺមានអ្នកនៅរូបភាពទូចតិចគឺរូបខ្ញុំមិនអាចដាក់ cursor បង្ហាញបានគឺអ្នកជាប់កុននៅលើដំបូលដំបូលអាគារណែនតែម្ដងពីព្រោះទឹកនៅកន្លែងនេះទីក្រុងហាត់យ៉ៃនេះគឺលិចទៅដល់ជាន់ទី1នឹងលិចអស់ទៅហើយមិនអាចនៅកន្លែងហ្នឹងបានទេអញ្ចឹងពួកគាត់ទៅប្រមូលផ្ដុំគ្នាទៅលើដំបូលហើយបើយោងតាមសេចក្តីរាយការណ៍នានារួមទាំងទីភ្នាក់ងារសារព័ត៌មានបរទេសដូចជា Reuters ផងដែរគឺនៅកន្លែងខ្លះគឺត្រូវតែយកឧទ្ធម្ភាគចក្រទៅជំលះដឹកជញ្ជូនអ្នកជំងឺចេញពីមន្ទីរពេទ្យពីព្រោះអីទឹកចំនួនកាត់ផ្ដាច់ផ្លូវគមនាគមន៍តាមជើងគោកអស់ហើយហើយជាទូទៅគឺនៅទូទាំងខេត្តចំនួន7គឺមានអ្នកស្លាប់ចំនួន33នាក់នៅក្នុងខេត្តចំនួន7ណាបាទហើយនៅក្នុងជាពិសេសនៅប៉ះពាល់ខ្លាំងជាងគេគឺនៅក្នុងខេត្តសង្ខ្លានៅទីក្រុងហាត់យ៉ៃដែលប៉ះពាល់ខ្លាំងជាងគេហើយថៃចាត់ទុកថានេះគឺជាទឹកជំនន់អាក្រក់ជាងគេបំផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះដោយឡែកខាងខាងសារព័ត៌មាន CNN វិញគាត់មានទិន្នន័យយ៉ាងម៉េចគាត់ថែមទាំងនិយាយថាគឺជាទឹកជំនន់ដ៏អាក្រក់ជាងគេបំផុតក្នុងរយៈពេល300ឆ្នាំ 300ឆ្នាំអញ្ចឹងដូច្នេះទំហំនៃការខូចខាតហ្នឹងអាចអាចច្រើនណាពីព្រោះក្នុងកាលពីឆ្នាំ2001បាទ2001ដោយធ្លាប់គ្រោះទឹកចំនួនធំដែរនៅថៃហ្នឹងគឺពេលនោះខាតប្រាក់អស់ប្រមាណជា41,000លានដុល្លារ41 billion ដុល្លារណាគឺ41,000លានដុល្លារហើយ41,000លានដុល្លារចំនួនឆ្នាំហ្នឹងគឺច្រើនណាស់ណាអញ្ចឹងដូច្នេះឥឡូវគេថាគ្រោះទឹកចំនួនរឿងនេះធ្ងន់ជាងការឆ្នាំនោះផងគឺជាលើកទី1ក្នុងរយៈពេល300ឆ្នាំអញ្ចឹងតួលេខនៃការខូចខាតអាចច្រើនតើហើយតាមធម្មតាតួលេខផ្លូវការគឺមិនសុក្រិតដោយការពិតជាក់ស្ដែងទេពីព្រោះប្រជាពលរដ្ឋខ្លះគាត់អស់ទ្រព្យអស់សម្បត្តិរបស់គាត់គាត់មិនបានរាយការណ៍នឹងឬមួយផ្សេងទៀតណាបាទអញ្ចឹងនេះគឺជាគ្រោះទឹកចំនួនដ៏ធំមួយហើយក្រៅពីហ្នឹងគឺនៅខាងម៉ាឡេស៊ីនោះក៏មានដែរបាទម៉ាឡេស៊ីហ្នឹងគឺក៏មានទឹកចំនួនផងដែរដែលធ្វើឲ្យអាជ្ញាធរត្រូវជំលះប្រជាពលរដ្ឋប្រមាណជា45,000នាក់ហើយនៅឥណ្ឌូនេស៊ីហ្នឹងក៏មានអ្នកស្លាប់បាទបាត់បង់ជីវិតផងដែរបាទរហូតដល់ពី8ទៅដល់13នាក់បាទនៅឥណ្ឌូនេស៊ីបាទដល់ឥណ្ឌូនេស៊ីហ្នឹងគឺមាន8ទៅដល់13នាក់ដែលគេគិតថាអាចនឹងស្លាប់ដោយសារតែទឹកចំនួនផងដែរអញ្ចឹងនេះគឺជាគ្រោះទឹកចំនួនមួយដែលនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នឹងតែម្ដងដែលឡែកគឺកម្ពុជាគឺជួបគ្រោះសំណាងអត់ទាន់មានបញ្ហាអ្វីទេហើយយើងក៏មិនហៅមិនរដែរមិនហៅមិនរដែរគឺគ្រោះធម្មជាតិនេះហើយដូចខ្ញុំបានជម្រាបជូនម្សិលមិញអញ្ចឹងគឺខ្ញុំឃើញមានការជូនពរចែករំលែកពីខាងស្ថាប័នសភាកម្ពុជាដែរទៅម៉ាឡេស៊ីទៅវៀតណាមអីហ្នឹងបាទប៉ុន្តែមិនទាន់ឃើញទៅថៃទេប្រហែលជាខ្ញុំមិនឃើញយ៉ាងម៉េចប៉ុន្តែក្នុងពេលកន្លងមកខ្មែរយើងតែងតែមានសមានចិត្តសមានចិត្តក្នុងការពេលដែលអ្នកជាតិខាងជួបគ្រោះថ្នាក់អញ្ចឹងគឺតែងតែចូលរួមសមានចិត្តនៅចាំបាននេះពេលដែលកុមារប្រហែលជាង10នាក់ក្រុមកុមារលេងបាល់ទាត់នោះហើយជាប់នៅក្នុងរូងភ្នំនៅថៃនោះដោយសារទឹកជំនន់អញ្ចឹងដែរណាគឺនឹងខ្មែរយើងកាលនោះបានអូបង្ហោះតាមបណ្ដាញសង្គម Facebook នឹងចូលរួម Save Thailand Help Thailand សមានចិត្តនឹងច្រើនណាស់ខ្មែរយើងសមានចិត្តនឹងចូលរួមច្រើនណាស់ក៏ប៉ុន្តែលើកនេះគឺលិចលងដល់ណាដល់ណីរហូតដល់ស្លាប់33នាក់ហើយខ្មែរយើងគាត់បានអ្នកខ្លះក៏នៅស្ងៀមអ្នកខ្លះក៏គាត់គាត់យល់ថានឹងជារឿងកម្ពីអីផងដែរប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំសូមរំលឹកម្ដងទៀតថាបាទការអបអរអ្នកដែលគេស្លាប់ហ្នឹងក៏មិនមែនជារឿងប្រពៃដែរណាឬក៏គេជួបគ្រោះថ្នាក់គឺមិនមែនជារឿងប្រពៃដែរបើគាត់ថាយើងមិនបានអីយើងនៅស្ងៀមក៏បានដែរយើងនៅស្ងៀមអញ្ចឹងបាទកុំឲ្យគេក្នុងឱកាសហ្នឹងតែយើងសរសេរវានៅជាប់ហ្នឹងគេគេវាតម្លៃពីពួកបរទេសក៏អញ្ចឹងដែរបរទេសក៏គេមើលដែរបរទេសខាងក្រៅក៏គេមើលថាតើពេលជួបអញ្ចឹងតើកម្ពុជាមានប្រតិកម្មម៉េចជាពិសេសដូចថានៅទូតនៅអីនៅក្នុងហ្នឹងក៏គេមើលដែរគេមើលដែរតើតើយើងជាប្រជាពលរដ្ឋដែលមានទឹកចិត្តយ៉ាងម៉េចក្នុងពេលដែលអ្នកជាតិខាងយើងជួបប្រទះរឿងអញ្ចឹងតើតើដោយសារតែរឿងជួនកាលគេអាចយល់យើងគេអាចយល់យើងដោយសាររឿងបញ្ហាព្រំដែននេះយើងមានប្រតិកម្មបែបហ្នឹងគេអាចយល់ដែរក៏ប៉ុន្តែក៏បើសិនជាយើងនៅបង្ហាញភាពចាស់ទុំអានឹងរឹតតែល្អដែរណាគ្រាន់តែជាមតិផ្ទាល់ខ្លួនរបស់ខ្ញុំទេអញ្ចឹងប្រិមិត្តអាចធ្វើដោយខ្លួនឯងខ្ញុំជឿថាប្រិមិត្តយល់ថាអ្វីទៅល្អហើយបាទមិនអ្នកខ្លះក៏ពិបាកទប់ដែរណាគាត់អ្នកខ្លះខ្ញុំឃើញ comment មួយហ្នឹងគឺគាត់និយាយបាទ make sense របស់គាត់ដែរប៉ុន្តែខ្ញុំមិនគ្រប់គ្រងឬក៏លើកទឹកចិត្តឯងគាត់និយាយថានេះឯងជាទឹកភ្នែករបស់កម្ពុជាដែលបានសងទៅថៃវិញបាទគាត់សរសេរអញ្ចឹងខ្ញុំមើលទៅបាទទំនងមកគាត់ដែរប៉ុន្តែបាទខ្ញុំមិនថាអីទេបាទព័ត៌មានចុងក្រោយគឺជាបច្ចុប្បន្នភាពរបស់ខាងសង្គ្រាមរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនដោយដែលប្រិយមិត្តបានឃើញរូបនេះហើយបាទខ្ញុំបានជម្រាបទៅលើជ្រុងនយោបាយជ្រុងនយោបាយខ្ញុំបានជម្រាបនៅក្នុងកម្មវិធីបច្ចុប្បន្នភាពអាមេរិកសម្រាប់អ្នកដែលមិនបានចូលគឺខ្ញុំសូមសង្ខេបនៅកន្លែងនេះគឺនៅលើជ្រុងនយោបាយគឺអ៊ុយក្រែនទំនងជានឹងទទួលយកផែនការសន្តិភាពថ្មីដែលខាងអ៊ុយក្រែនបានពិភាក្សាគ្នាជាមួយនឹងមន្ត្រីសហរដ្ឋអាមេរិកប៉ុន្តែខាងរុស្ស៊ីនៅមិនទាន់ឆ្លើយតបនៅឡើយទេពីព្រោះផែនការថ្មីហ្នឹងគឺមានការបញ្ចូលពីមតិហើយនឹងការស្នើឡើងរបស់ខាងសម្ព័ន្ធមិត្តប្រចាំប្រទេសនៅសហភាពអឺរ៉ុបរបស់អ៊ុយក្រែនផងដែរដែលផ្ដល់ផលប្រយោជន៍ដល់អ៊ុយក្រែនជាជាងផ្ដល់ផលប្រយោជន៍ទៅដល់រុស្ស៊ី ហើយដូច្នេះអ៊ុយក្រែនព្រមទទួលយកប៉ុន្តែរុស្ស៊ីនៅមិនទាន់ទទួលយកនៅឡើយទេហ្នឹងទៅលើជ្រុងនយោបាយឥឡូវនេះនៅក្នុងនេះគឺជ្រុងខាងសមរភូមិវិញដែលខ្ញុំបានសន្យាមកសិនមិញគឺប្រិមិត្តបានឃើញរូបនេះហើយរូបសសដែលនៅកណ្ដាលគេហ្នឹងគឺទីក្រុងមីនរ៉ាត់បាទមីនរ៉ាត់របស់ខាងអ៊ុយក្រែនហើយពណ៌លឿងលឿងពណ៌លឿងលឿងហ្នឹងគឺជាកម្លាំងរបស់រុស្ស៊ីដែលរុលទៅមុខហើយពាត់ពាត់ទីក្រុងមីនរ៉ាត់ហ្នឹងជាប់ហើយឥឡូវនេះបើតាមការវិតម្លៃរបស់វិទ្យាស្ថានសិក្សាអំពីសង្គ្រាមគាត់ថាកងកម្លាំងរបស់រុស្ស៊ីនៅទីនោះឥឡូវនេះកំពុងតែបង្កើនការប្រយុទ្ធបន្ថែមទៀតដើម្បីដាក់សម្ពាធពាត់ពាត់ចាប់ទាហានរបស់អ៊ុយក្រែនដែលនៅជាប់គាត់នៅទីនោះតែម្ដងអញ្ចឹងគឺបានមានន័យថាចាប់រស់ចាប់រស់ឬក៏កំទេចចោលតែម្ដងហើយក្នុងចំនួននេះគឺមិនតិចទេបើដែលអាចនៅទប់ទីក្រុងនេះបានយូរអញ្ចឹងបាទអញ្ចឹងបានន័យថាក្នុងរយៈពេលប្រហែលថ្ងៃខាងមុខនេះអាចនឹងមានព័ត៌មានការដែលទាហានអ៊ុយក្រែនអាចនឹងចោះចាញ់ឬយ៉ាងម៉េចក៏ប៉ុន្តែបើយើងបត់បត់ពិសោធន៍នៅក្នុងទីក្រុងម៉ាយ៉ូប៉ូលម៉ាយ៉ូប៉ូលនោះគឺពួកគាត់ប្រយុទ្ធរហូតដល់សល់ក្នុងរោងចក្រមួយតែម្ដងរោងចក្រមួយនោះគឺគាត់នៅតែប្រយុទ្ធនៅក្នុងនោះទៀតមិនមិនចោះចាញ់រហូតដល់តែពីខាងលើទៅបញ្ជាថាចោះចាញ់ទៅចោះចាញ់ទៅប្រាប់គាត់សឹងតែវល់គាត់បាទពួកគាត់ព្រមចោះចាញ់ជាងស្មារតីប្រយុទ្ធរបស់ទាហានអ៊ុយក្រែនខ្លាំងណាស់ណាមើលការបាទពីព្រោះប្រវត្តិប្រវត្តិនៅខាងរុស្ស៊ីអ៊ុយក្រែនហ្នឹងគឺពួកគាត់មានប្រវត្តិមួយគឺប្រវត្តិពាត់ក្រុងប្រវត្តិពាត់ក្រុងហើយនឹងប្រវត្តិនៃការដែលសុកចិត្តប្រយុទ្ធនៅក្នុងក្រុងហ្នឹងអ្នកខ្លះរាប់ខែរាប់ឆ្នាំដើម្បីការពារដល់រាប់ណាស្បៀងនៅតែមាននៅតែទប់ទល់មិនអាចឲ្យចូលបានពីព្រោះសង្គ្រាមនៅក្នុងទីក្រុងមិនមិនស្រួលដែរណាមិនស្រួលដែរបើផ្លោងទៅជួនកាលចាំជនស៊ីវិលឬក៏អញ្ចឹងកំតិចទីវាពិបាកបាទអញ្ចឹងទៅគេចង់ទៅចូលទម្លុះទ្វារប៉ុន្តែទម្លុះអត់រួច។